ោជនីយដ្ឋានបឹងកំសាន្តនិងអាគារសង់ថ្មីរបស់សន្តាគារ SN បឹងកំសាន្តកំពុងតែរងការរិះគន់ភោជនីយដ្ឋានបឹងកំសាន្តនិងអាគារទើបសង់ថ្មីរបស់សន្តាគារ SN បឹងកំសាន្តដែលមានទីតាំងក្នុងភូមិថ្មដាសង្កាត់បឹងកន្សែងក្រុងបានលុងពេលនេះកំពុងតែរងការរិះគន់យ៉ាងជំរងចម្រាស់ពីប្រជាពលរដ្ឋតើតោងទៅនឹងការធ្វើឲ្យប៉ះពាល់ដល់បរិស្ថាននិងការធ្វើឲ្យតំបន់រមណីយដ្ឋានមួយនេះមានសភាពកាន់តែអាក្រក់ទៅអាក្រក់ទៅក្រមប្រជាពលរដ្ឋបានលើកឡើងថាម្ចាស់សន្តាគារ SN បឹងកំសាន្តដែលគេស្គាល់ឈ្មោះថាអ្នកស្រីសុកងីនបានសាងសង់ភោជនីយដ្ឋាននិងអាគារថ្មីធ្វើពីថ្មកំពស់រហូតដល់4ជាន់នៅលើតំបន់ដែលមានផ្ទៃបឹងកដែលជាផ្ទៃបឹងកំសាន្តធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិស្ថាននិងសោភ័ណភាពតំបន់រមណីយដ្ឋានមួយនេះដែលហាក់ដូចជាគ្មានមន្ត្រីពាក់ព័ន្ធណាអើពើឡើយតើតោងទៅនឹងករណីនេះលោកជូសុភ័ក្រប្រធានមន្ទីរបរិស្ថានខេត្តរតនគិរីបានថ្លែងថារឿងនេះលោកពុំធ្លាប់បានរាយការចាស់សំតោះខេត្តរតនគិរីបានថ្លែងថារឿងនេះលោកធ្លាប់បានរាយការជូនអភិបាលខេត្តចាស់ម្ដងរួចហើយហើយកាលពីពេលថ្មីៗនេះលោកក៏ធ្លាប់បានស្នើសុំគោលការណ៍ទៅឯកឧត្តមអភិបាលខេត្តថ្មីផងដែរដើម្បីចុះទៅធ្វើការត្រួតពិនិត្យម្ដងទៀតលោកថាចំពោះភោជនីយដ្ឋាននៅលើបឹងកំសាន្តនោះលោកបានហាមប្រាមមិនឲ្យធ្វើលូបង្ហូរទឹកចូលបឹងកំសាន្តជាដាច់ខាតពេលពាន់ទៅនឹងករណីនេះដែរលោកអុកសំអុលអភិបាលក្រុងបានលុងបានថ្លែងឲ្យដឹងដែរថាលោកបានឲ្យក្រុមជំរុះទៅពិនិត្យជាក់ស្ដែងហើយកាលពីចុងសប្តាហ៍កន្លងទៅប៉ុន្តែរហូតមកដល់ពេលនេះលោកពុំទាន់ទទួលបានរបាយការណ៍យ៉ាងណានៅឡើយទេ។